គ្រប់នឹងជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំសូមនិយាយអំពី HTC បាទអញ្ចឹងខ្ញុំធ្លាប់បាននិយាយថា HTC គឺជាក្រុមហ៊ុនទូរស័ព្ទដែលខ្ញុំចូលចិត្តបំផុតតែម្ដងបាទអញ្ចឹងខ្ញុំរងចាំ smartphone ថ្មីពីក្រុមហ៊ុនប្រកបឥឡូវនេះខ្ញុំឃើញអ្នកសរសេរអត្ថបទមួយចំនួននៅលើអ៊ីនធឺណិតនៅលើ social media ហ្នឹងណាបាទអញ្ចឹងដូចជាខាង Pocket Now ខាង GSM Arena អញ្ចឹងទៅខាងផ្សេងទៀតបាទអញ្ចឹងគេសរសេរច្រើនដែរបាទអញ្ចឹង HTC នឹងមានទូរស័ព្ទថ្មីមួយនៅក្នុងថ្ងៃទី16ខែនេះឯងបាទខែ6ហ្នឹងឯងបាទអញ្ចឹងគឺប្រហែលថ្ងៃទីនេះយើងនឹងឃើញហើយឥឡូវហ្នឹងថ្ងៃទី13អញ្ចឹងប្រហែលជាអាទិត្យក្រោយអូខេបាទអញ្ចឹងនេះគឺជាអ្វីដែលគេសរសេរបងប្អូនឃើញហើយខាង GSM Arena ក៏គេសរសេរដែរបងប្អូនទាំងអស់គ្នាបងប្អូនឆែកនៅលើ Google ទៅឃើញអំពី HTC នេះហើយបាទ HTC Desire 20 Pro ឈ្មោះ Pro ទៀតណាបាទអញ្ចឹងយើងរំពឹងថា Pro ហ្នឹងវាប្រហែលជាខ្លាំងហើយប្រហែលជា professional ហើយប្រហែលជាទូរស័ព្ទគេហៅថា flagship ណាបាទអញ្ចឹងអូខេអញ្ចឹងខ្ញុំសូមនិយាយអំពី spec ត្រួសរបស់វាតែម្ដងណាអូខេអញ្ចឹង HTC Desire 20 Pro មួយនេះជា smartphone ដែលរត់ជាមួយនឹង Android 10ណាអូខេ Android 10បាទវាជាទូរស័ព្ទ Android ហ្នឹងឯងបាទអញ្ចឹងវារត់ជាមួយនឹងocta core processor ណាដែលរត់នៅក្នុងល្បឿន2 GHz ហើយវាប្រើ Cryo 260អាហ្នឹងជា core របស់ CPU ណាបាទអញ្ចឹងវាមានល្បឿន 1.8 GHz ដល់ពេលខ្ញុំនិយាយថា octa core quad core ហ្នឹងយើងអត់ដឹងទេតើយើងប្រាប់ឈ្មោះវាមកមិនដឹងណាបាទអញ្ចឹងគឺរត់ជាមួយនឹង Snapdragon 660ឬក៏665បាទអញ្ចឹងវាជា smartphone mid range យូរដែរណាតាំងពី Xiaomi Mi A2 ដូចជាឆ្នាំទៅមុនឆ្នាំ2017អញ្ចឹងហីបាទអញ្ចឹងម៉ាស៊ីនមួយហ្នឹងវាជាម៉ាស៊ីន mid range របស់ Qualcomm បាទរៀងចាស់មែនទែនបាទអញ្ចឹងវាមាន RAM 6GB ជាមួយនឹង memory នៅក្នុងម៉ាស៊ីនហ្នឹង64នេះអ្វីដែលគេសរសេរណាបាទអញ្ចឹងជាទូរស័ព្ទ mid range ទេបងប្អូនទាំងអស់គ្នាក៏លេខមើលទៅលើអេក្រង់របស់វាវិញវាប្រើបច្ចេកវិទ្យាអេក្រង់ IPS LCD ប៉ុន្តែ HTC មាន IPS ល្អពីមុនមកណាប៉ុន្តែយ៉ាងណាក៏ដោយដូចខ្ញុំនិយាយអញ្ចឹង IPS ក៏វានៅតែជា IPS ដែរណាគេ calibrate ល្អប៉ុណ្ណាក៏ដោយបើសិនធៀបជាមួយនឹង OLED ឬក៏ AMOLED អីនេះបាទអញ្ចឹង OLED វាបង្ហាញពណ៌បានស្រស់ស្អាតបន្តិចណាស្រស់ស្អាតជាង IPS បាទដែលមាន resolution នៅក្នុងកម្រិត 1080p ណា Full HD Plus ហ្នឹងឯងមិនសូវខកចិត្តប្រហែលទេចំពោះអេក្រង់របស់វាខ្ញុំមិនឲ្យតែវាតម្លៃល្អក៏លេខមើលទៅលើកាមេរ៉ារបស់វាវិញយើងឃើញថាមានទំហំ48 megapixel បូកជាមួយនឹង8 megapixel ប្រហែលជា ultra wide ហើយបូកនឹង2 megapixel ជា depth sensor ណាបាទអញ្ចឹងកាមេរ៉ារបស់វាហ្នឹងក៏ខ្ញុំមិនរំពឹងអីខ្លាំងណាស់ដែរព្រោះអីជាទូរស័ព្ទធុនកដាលបាទអញ្ចឹងសរុបមកចំពោះម៉ាស៊ីនរបស់វាបងប្អូនទាំងអស់គ្នាបាទអញ្ចឹងខ្ញុំសូមនិយាយម្ដងទៀតបាទម៉ាស៊ីនរបស់វាហ្នឹងគឺវារត់ជាមួយនឹង Qualcomm Snapdragon 665 RAM 6GB memory 64ណាកាមេរ៉ា3គ្រាប់មានទំហំថ្ម 4200 mAh ហើយទំហំអេក្រង់របស់វាហ្នឹងមានទំហំ 6.59 អ៊ីងណាបាទអញ្ចឹងធំហើយការបរិច្ឆេទបញ្ចេញរបស់វាហ្នឹងគឺនៅថ្ងៃទី16ខែ6ហ្នឹងឯងប៉ុន្តែมันច្បាស់ទេនេះជាតាមរយៈព័ត៌មានបាយធ្លាយណាបាទអញ្ចឹងកាមេរ៉ាខាងមុខមានទំហំ16 megapixel បាទអញ្ចឹងគេសរសេរថាអញ្ចឹងណាបាទអញ្ចឹង comment របស់ខ្ញុំទៅលើHTC Desire 20 Pro បើសិនជាចេញបែបនេះកំណត់របស់ខ្ញុំមិនគូមកវិញទេឆ្នាំ2020គាត់បញ្ចេញទូរស័ព្ទស៊េរី mid range ទៅលក់ឲ្យពីណាគេទោះបី fan HTC ក៏ដោយក៏គាត់យល់ដែរខ្ញុំដឹងថាអញ្ចឹងហ្មងណាព្រោះអីម៉ាស៊ីន Snapdragon 665 on មែនទែន Pro ស្ទើរមែនទែនណាបាទអញ្ចឹងម៉ាស៊ីន RAM វាសំទោស RAM 6GB វាអូខេហើយទំហំ memory ក៏វាមិនចោទជាបញ្ហាអីប្រហែលដែរ64មកល្មមហើយប៉ុន្តែអ្វីដែលចោទជាបញ្ហាហ្នឹងគឺត្រង់នេះហេម៉ាស៊ីនរបស់វាហើយនឹងអេក្រង់បាទអញ្ចឹងអាពីរហ្នឹងគឺអាចសំខាន់ខ្លាំងសម្រាប់មនុស្សភាគច្រើនណាពួកអីគាត់ចង់បានអេក្រង់ល្អបើសិនជាទូរស័ព្ទនឹងម៉ាស៊ីនខ្សោយប៉ុន្តែបានអេក្រង់ល្អ OLED អីចឹងទៅគេយកទៅមើលវីដេអូអីដែរគេទៅយកមើលរូបភាពគេទៅយកមើលនិយាយទៅការបង្ហាញពណ៌វាស្រស់ស្អាតណាបាទបានអេក្រង់ OLED ហើយបើសិនជាអេក្រង់នឹង LCD
ប៉ុន្តែបើម៉ាស៊ីនខ្លាំងអាហ្នឹងក៏គេមិនសូវចោទជាបញ្ហាអីបានដែរព្រោះអីគេអាចយកទូរស័ព្ទហ្នឹងទៅលេងហ្គេមបានបាទអញ្ចឹងការលេងហ្គេមវាពេលខ្លះមិនសូវផ្ដោតសំខាន់ទៅលើអេក្រង់ល្អមិនល្អទេណា IPS ក៏ល្អដែរ OLED ក៏ល្អដែរចំពោះការលេងហ្គេមមិនចោទជាបញ្ហាអីប្រហែលទេបាទអញ្ចឹងខ្ញុំគិតថាពិតជាពិបាកមែនទែនដើម្បីធ្វើការប្រកួតប្រជែងជាមួយនឹងក្រុមហ៊ុនដែលគេមានស្រាប់គាត់ក៏មានស្រាប់ដែរប៉ុន្តែឃើញថាថ្មីឥឡូវនេះណាចេញពី Huawei ពពួក Nova 7 អីនេះ Nova 7i នេះក៏ខ្លាំងពួកគេដែរម៉ាស៊ីនខ្លាំងណាអេក្រង់ LCD ក៏ដោយប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹងបានម៉ាស៊ីនខ្លាំងក៏គេយកទៅលេងហ្គេមលេងអីយ៉ាងដែរអញ្ចឹងអ្នកខ្លះទៀតហ្នឹងបើសិនជាម៉ាស៊ីនស្ទើរទៅក៏គេត្រូវការអេក្រង់ល្អដើម្បីធ្វើការមើលវីដេអូអញ្ចឹងទៅមើលរូបភាពអញ្ចឹងទៅបាទអញ្ចឹងសុទ្ធតែមានទាំងអស់ជំរឿសទាំងអស់នៅលើទីផ្សារឥឡូវនេះទៅលើទូរស័ព្ទទាំងនោះណាចង់បានអេក្រង់ OLED មែនណាទូរស័ព្ទតម្លៃ200 300ជាងនេះមែនក្រុមហ៊ុន Xiaomi មានមកកគូកណាបាទអញ្ចឹងទាំងថ្មីទាំងមួយទឹកមានទាំងអស់ជួនកាល300អីនេះបាន flagship ទៀតផងហើយអេក្រង់ OLED ផងម៉ាស៊ីនខ្លាំងទៀតផងអញ្ចឹងគាត់ចេញមកអញ្ចឹងខ្ញុំគិតថាវាពិតជាបើសិនជាអញ្ចឹងមែនណាប៉ុន្តែនេះគឺជាព័ត៌មានបែកធ្លាយទេបងប្អូនទាំងអស់គ្នាបើអញ្ចឹងព័ត៌មានបែកធ្លាយហ្នឹងវាអាចត្រូវក៏ថាបានវាអាចខុសក៏ថាបានដែរយើងចាំមើលទាំងអស់គ្នានៅថ្ងៃទី16បាទ16ខែ6ខាងមុខនេះឯងបាទអញ្ចឹងគាត់នឹងបញ្ចេញមកហើយបាទអញ្ចឹងមិនដឹងថាអញ្ចឹងឬក៏អត់ទេបាទអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់ចែកចម្លើយទៅលើ HTC Desire 20 Pro បាទអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តអញ្ចឹងពេលនេះសូមគិតជំរាបលាបងប្អូនប៉ុណ្ណឹងសិនជំរាបលា